នួន 16 នាក់ត្រូវបាត់បង់ជីវិតនិងជាង 100 នាក់ទៀតបាត់ខ្លួនបន្ទាប់ពីបំណាក់ដីដុតធំ វីប្រហារភូមិមួយនៅរដ្ឋមហារាស្ត្រាភាគខាងលិចប្រទេសឥណ្ឌាការបាក់ដីបានកើតឡើងនៅភូមិ Irshalwadi ក្នុងស្រុក Raigad កាលពីយប់ថ្ងៃពុធទី 19 ខែកក្កដាហើយបានបំផ្លាញផ្ទះជាច្រើនខ្នងកិច្ចខិតខំប្រឹងប្រែងជួយសង្គ្រោះបានបន្តឡើងវិញបន្ទាប់ពីត្រូវផ្អាកកាលពីយប់ថ្ងៃប្រហ័សដោយសារភ្លៀងធ្លាក់ខ្លាំងពេក ស្របពេលជាមួយគ្នានោះក្រុមមន្ត្រីនិយាយថាកន្លែងគ្រោះមហន្តរាយគឺស្ថិតនៅលើភ្នំមួយហើយស្ថានភាពដ៏លំបាកកំពុងរារាំងដល់ប្រតិបត្តិការជួយសង្គ្រោះយោងតាមរដ្ឋាភិបាលមហារាស្ត្រមនុស្ស 105នាក់នៅតែជាប់នៅក្រោមកំទេចកំទីគូបញ្ជាក់ថារដ្ឋជាច្រើនក្នុងប្រទេសឥណ្ឌាបានជួបប្រទះភ្លៀងធ្លាក់ខ្លាំងក្នុងរយៈពេល 2 សប្តាហ៍ចុងក្រោយនេះដែលបង្កឲ្យមានគ្រោះទឹកជំនន់និងការបាក់ដីលើពីនេះនាយកដ្ឋានអាកាសធ
ngày khẳng múc, nếu phần này khá là nơi rốt Maharashtra, rùm tiếng sọc Raigad phong đầy.